ទាក់ទងទៅនឹងគ្រោះរំជួយដីដ៏ធ្ងន់ធ្ងរគឺកំពុងកើតមានតាមតំបន់នីភាកខាងត្បូងរបស់ប្រទេសមិចស៊ីកគ្រោះធម្មជាតិរំជួយដីនៅក្នុងកម្រិត 6.1 នៃរង្វាន់រីក្ទ័របានអង្រួននៅតំបន់ភាកខាងត្បូងរបស់ប្រទេសមិចស៊ីកកាលពីថ្ងៃព្រហស្បតិ៍បណ្ដាលឲ្យកើតមានការបំផ្លាញដល់អាគារមួយចំនួន ស្របពេលជាមួយគ្នានេះក៏មានការបង្កឲ្យមានការភ័យខ្លាចដល់ក្រុមអ្នកទេសចរនៅតាមរមណីយដ្ឋានទេសចរប្រជាប្រិយឆ្នេរសមុទ្រប៉ាស៊ីហ្វិកនៃទីក្រុងអាកាហ្វូកូយ៉ាងខ្លាំងផងដែរនៅក្នុងពេលរំជួយដីបានកើតឡើងក្រុមទេសចរបរទេសនិងក្រុមទេសចរនៅក្នុងប្រទេសដែលស្នាក់នៅក្នុងសន្តិការគីគូកបួរក៏បានរត់ចេញមកកាន់ទីវាលនៅតាមដងផ្លូវ នៅក្នុងជំហរស្ងាត់បំផុតដោយការភ័យខ្លាចរីឯក្តោងទ្វារច្រកខ្លោងទ្វារច្រកចូលទៅក្នុងកំពង់ផែមួយកន្លែងក៏ត្រូវបានបាក់រលំក៏ដូចជាទីកន្លែងផ្សេងៗមួយចំនួនផងដែរការរំជួយដីនេះត្រូវគេពិនិត្យដឹងថាបានលាតសន្ធឹងចម្ងាយ11ម៉ាយនៃភាគពីយប់នៃទីក្រុងអាតូឡាឌីឡូសលីបរបស់រដ្ឋហ្គេរេរូហើយការរំជួយដីនេះក៏បានប៉ះពាល់នៅទីក្រុងមិចស៊ីក ដែលមានចម្ងាយប្រមាណជា 250 ម៉ាយផងដែរតែមិនបណ្ដាលឲ្យមានការបាត់បង់ជីវិតឬក៏រងរបួសនោះឡើយ